ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអានសារលោកបងឌួងឆៃរួចធ្វើឲ្យកាកាអូស្ត្រាលីតបចិត្តលែងជាប់ហើយក៏បានទម្លាយពាក្យបែបនេះចេញមកថា ចាស់កាលពេលម្សិលមិញនេះមានថ្ងៃទី20ខែឧសភាឆ្នាំ2021លោកបងឌួងឆៃបានបង្ហោះសារដល់កំសត់មួយថាពុកសុំទោសណាកូនកូនដែលពុកគ្មានសមត្ថភាពមើលថែគ្រួសារឲ្យបានល្អបង្កើតកូនកូនមករងទុកដោយសារពុកពុកពិតជានឹកកូនកូនណាស់ពេលខែនេះមិនបានជួបនិងគ្មានសមត្ថភាពក្នុងការជួបឱបថើបកូនកូន ពុកសង្ឃឹមថានឹងបានជួបកូនកូនឆាប់ៗនេះពួកយើងជាអ្នកបង្កើតគេមកមិនមែនគេចង់មកកាត់ជាមួយយើងនោះទេដូច្នេះសូមឲ្យមានការទទួលខុសត្រូវចំពោះកូនកូនផងសូមអង្វរអ្នកដែលពិបាករងគ្រោះបំផុតគឺកូនកូនអាណិតជាងគេគឺកូនប្រុសច្បងគ្នាឈឺមើលមិនទាន់ឃើញច្បាស់ នឹងកូនស្រីពៅទៅជាង1ខួបມັນតាន់ដឹងអីហើយគ្រួសារត្រូវជួបរឿងបែបនេះជីវិតខ្ញុំបានជួបជួបភ្លៀងខ្លាំងៗជាច្រើនដងដែលមនុស្សទូទៅមិនដែលសំបីឬដល់អនិច្ចាខ្លួនឯងសំទោសនៅរាល់កំហុសរបស់ខ្ញុំខ្ញុំទទួលខុសទាំងអស់ អានសានិរួចធ្វើឲ្យកាកាអូស្ត្រាលីនៅមិនសុខឡើយក៏បានទម្លាយអារម្មណ៍បែបនេះថាកំហុសឆ្គងមួយនឹងជាការឈឺចាប់ជាទីបំផុតសម្រាប់មនុស្សស្រីមែនប៉ុន្តែមនុស្សស្រីយើងក៏ជាភេទដែលរឹងមាំស្រាប់ទៅហើយព្រោះអាចទ្រាំបានរាប់ឆ្នាំទ្រាំបានគ្រប់យ៉ាងប៉ុន្តែក្នុងការដែលយើងផ្ដាច់មនោសញ្ចេតនា របស់ឪពុកកូនគឺមិនបានឲ្យតម្លៃយើងក្នុងនាមជាមនុស្សស្រីដែលជាម្ដាយគេនោះទេត្រូវចាំថាពាក្យសុំទោសគឺជាពាក្យមួយម៉ាត់ដែលពិបាកឲ្យមនុស្សប្រុសនិយាយជាទីបំផុតដូច្នេះបើគេព្រមទទួលគ្រប់យ៉ាងហើយចូលគិតឲ្យបានច្បាស់លាស់កុំឲ្យថ្ងៃក្រោយមានពាក្យសម្ដី និយាយថាយើងធ្វើគ្រប់យ៉ាងដើម្បីឈ្នះគេមានន័យថាដឹងថាអ្នកទាំងពីរមិនអាចដើរទៅមុខជាមួយគ្នាដោយខ្ញុំហើយនឹងប្តីបានទេប៉ុន្តែឈាមមិនអាចកាត់ដាច់ពីគ្នាបានឡើយគ្រាន់តែជាមតិរបស់ខ្ញុំសម្រាប់រំលឹកក្នុងនាមជាអ្នករាប់អានគ្នាទេ តែការសម្រេចចិត្តចុងក្រោយគឺត្រូវតែជឿជាក់និងសម្រេចចិត្តខ្លួនឯងដដែលព្រោះមានតែខ្លួនឯងទេទើបដឹងថាខ្លួនឯងចង់បានអ្វីគិតអ្វីត្រូវធ្វើអ្វីបងឆ្លងកាត់រួចហើយទើបបងនិយាយដូចនេះពេលដែលយកកូនត្រឡប់មកជួបវិញដំបូងឃើញកូនវាអោបទឹកមុខពោពេញទៅដោយស្នាមញញឹម បានធ្វើឲ្យបងរំភើបជាទីបំផុតព្រោះបងដឹងថាការសម្រេចចិត្តមួយនេះគឺជាអ្វីដែលគេចង់បានជាទីបំផុតចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នឹងខ្ញុំជារៀងរហូតមកចា៎ហើយ សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា